الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، والسلام عليكم ورحمة الله وبركاته. قال المؤلف رحمه الله وعن عمران بن حسين رضي الله عنه قال قال للنبي صلى الله عليه وسلم صلي قائما فإن لم تستطع فقاعدا فإن لم تستطع فعلى جنب. رواه البخاري. عمران بن حسين رضي الله عنه بندكاتها نبي صلى الله عليه وسلم بانوين برساه مكان كيومتها صلي قائما فإن لم تستطع فقاعدا فإن لم تستطع فعلى جنب. من إتاجو نأ برتبات صلاة دجو هاي برسن بانك من لاتبيب تينو جو برتبات صلاة داي أنكوي هاي برسن بانك من لاتبيب تينو جو برتبات صلاة داي ديبئين. رواه البخاري. هدين ريكا داي إمام البخاري هايوشي حديث صحيح ترمتري بنبي صلى الله عليه وسلم. يوم تام أتنيني حديث بنشيء برابيين تا كابرتبات صلاة داي شو كيشي وجب كيشي كتاب كيش نكنون ساسنا إسلام رواه يين نا إسلام دالمين لاتبهي برتبات صلاة داي شو كي وجب برتبات صلاة داي شو قد من آج بدو تيشي انكوي رديج بانو تي كي وجب تري شو تو شي قد تري كا چم نوي دم بي شو دو شي كا شو بأي ننغ سو سو ក៏វាជាជោដែរឬក៏គាត់អាចជោបានលុះត្រាតែមានឈើច្រត់ជំនួយគាត់ចាំបាច់ត្រូវការឈើច្រត់ដើម្បីជោដើម្បីប្រតិបត្តិសាឡាតគាត់មិនអាចបដូរទៅជាសាឡាតអង្គុយឬសាឡាតដេកបាននោះទេគណៈពេលគាត់មានលទ្ធភាពជោនោះហើយរសឡាបានបញ្ជាក់ប្រាប់ថានៅក្នុងករណីដែលគាត់គ្មានលទ្ធភាពប្រតិបត្តិសាឡាតដូចជោទេគឺគាត់អាចប្រតិបត្តិសាឡាតដោយអង្គុយបានជាស្ដាយរសឡាបានប្រសាទាហ្វៃលឹមតស្តតិយ៍ហ្វកាអ៊ីដិនមានថាប្រសិនបើអ្នកគ្មានលទ្ធភាពជោទេនោះគឺអ្នកប្រតិបត្តិសាឡាតដោយអង្គុយបានយើឃើញថាការផ្លាស់ប្ដូរពីជោទៅអង្គុយនេះក្នុងករណីដែលគាត់គ្មានលទ្ធភាពនៅក្នុងការប្រតិបត្តិសាឡាតជោហើយសួរថាតើកម្រិតណាទើបគេអនុញ្ញាតឲ្យគាត់ផ្លាស់ប្ដូរពីការជោទៅអង្គុយឬពីការអង្គុយទៅជាការដេកផ្អៀងយោងតាមហាឌីសបញ្ជាក់ប្រាប់យើងថាគឺក្នុងករណីដែលគាត់គ្មានលទ្ធភាពនៅក្នុងការប្រតិបត្តិសាឡាតដោយជោមានន័យថានៅពេលដែលគាត់អសមត្ថភាពទោះបីតាមរយៈមសុបាយជំនួយក៏គាត់គ្មានលទ្ធភាពដែរគឺគាត់អាចប្រតិបត្តិសាឡាតដោយអង្គុយបានហើយមានករណីមួយទៀតដែលអ៊ីម៉ាមឥស្លាមបានលើកមកគឺក្នុងករណីដែលគាត់អាចប្រតិបត្តិសាឡាតដោយជោបានប៉ុន្តែគាត់មានការលំបាកខ្លាំងសុថាកម្រិតលំបាកខ្លាំងប៉ុណ្ណាទើបគាត់អាចផ្លាស់ប្ដូរបានអ៊ុលម៉ាឥស្លាមបានដាក់លក្ខខណ្ឌថានៅក្នុងករណីដែលគាត់ប្រតិបត្តិសាឡាតដោយជោនោះគឺធ្វើឲ្យគាត់មានការលំបាករហូតដល់ធ្វើឲ្យគាត់បាត់បង់ខុស៊ូនៅក្នុងសាឡាតរបស់គាត់នៅក្នុងករណីនេះគឺគាត់អាចប្រតិបត្តិសាឡាតដោយអង្គុយបាននៅក្នុងអដេសរបស់យើងបានបញ្ជាក់ប្រាប់ថាប្រសិនបើគ្មានលទ្ធភាពប្រតិបត្តិសាឡាតដោយជោទេគឺអាចប្រតិបត្តិសាឡាតដោយអង្គុយបានប៉ុន្តែមិនបានកំណត់របៀបអង្គុយនោះទេនៅក្នុងអាទិត្យនេះមានអាទិត្យផ្សេងដែលបញ្ជាក់ប្រាប់ពីរបៀបសាឡាតរបស់រ៉ាសូលសាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមនៅក្នុងលក្ខណៈអង្គុយគឺអង្គុយពេញផ្នែកហើយដូច្នេះទេបអ៊ុលម៉ាអ៊ីស្លាមភាគច្រើនយកឃើញថាជាការប្រសើរជាមួយអ្នកដែលប្រតិបត្តិសាឡាតដោយអង្គុយគឺគាត់ប្រតិបត្តិសាឡាតដោយអង្គុយក្នុងលក្ខណៈពេញផ្នែកប៉ុន្តែប្រសិនបើគាត់អង្គុយក្នុងលក្ខណៈផ្សេងក៏មានបញ្ហាដែរប៉ុន្តែជាការប្រសើរគាត់អង្គុយដូចអ្វីដែលនប៊ីសាឡឡោះអ៊ីស្លាមធ្លាប់អង្គុយហើយនៅក្នុងករណីដែលគាត់គ្មានលទ្ធភាពប្រតិបត្តិសាឡាដោយអង្គុយទៀតគឺគាត់ប្រតិបត្តិសាឡាដោយដេកផ្អៀងហើយទោះជាគាត់ដេកផ្ងាក៏សះដែរប៉ុន្តែនៅក្នុងករណីដែលគាត់មានលទ្ធភាពដេកផ្អៀងការដេកផ្អៀងគឺល្អប្រសើរជាងយើងឃើញថាការប្រតិបត្តិសាឡានៅក្នុងសាសនាអ៊ីស្លាមមានសារៈសំខាន់ហើយវាជាអ៊ីបាដាតមួយដែលមានលក្ខណៈធំធេងដែលឥស្លាមមិនអាចបោះបង់ចោលបាននោះទេទោះជាក្នុងករណីណាក៏ដោយយើងឃើញថានៅក្នុងអរិយធម៌របស់យើងគឺបានរំលឹកពីករណីដែលគាត់អាចប្រតិបត្តិបានគឺត្រូវតែប្រតិបត្តិទោះជាមិនមានលទ្ធភាពចូលគឺត្រូវអង្គុយបើគ្មានលទ្ធភាពអង្គុយគឺគាត់អាចប្រតិបត្តិសាឡាតដោយដេកបានហើយនៅក្នុងករណីដែលគាត់មិនអាចធ្វើកាយវិការនៅក្នុងសាឡាតបានគឺគាត់ប្រតិបត្តិសាឡាតនៅក្នុងចិត្តក៏មានបញ្ហាដែរគឺចាំបាច់ត្រូវតែអនុវត្តត្រូវតែបំពេញកាតព្វកិច្ចនេះគាត់មិនអាចបោះបង់ចោលដោយចេតនានោះទេនៅក្នុងគណៈពេលគាត់
នៅមានប្រញ្ញាស្មតដីនៅក្នុងខ្លួនធម្មតានេះក្នុងអតីតនេះក៏បញ្ជាក់ប្រាប់ពីភាពងាយស្រួលនៅក្នុងសាសនាអ៊ីស្លាមគឺឃើញថាសាសនាអ៊ីស្លាមតែងគិតគូរពីអ្នកប្រតិបត្តិតែងគិតគូរពីអ្នកអ៊ីស្លាមនៅក្នុងករណីដែលគាត់មានការលំបាកគឺសាសនាអ៊ីស្លាមតែងមានអ្វីផ្សេងជំនួសដល់គាត់ដូចជានៅក្នុងស្ថានភាពអ្នកដែលមានការលំបាកនៅក្នុងការប្រតិបត្តិសាលាដីឈោគឺគាត់អាចប្រតិបត្តិសាលាដីអង្គុយហើយប្រសិនមកគាត់មានការលំ
ដែលគាត់ប្រតិបត្តិសាឡាដោយជោគឺជាវិជ្ជមនេះគឺសម្រាប់ផរឌូចំណែកសាឡាសុនណាគឺអ៊ីស្លាមអាចប្រតិបត្តិសាឡាដោយអង្គុយបានទោះជាគាត់មានលទ្ធភាពជោគក៏ដោយគឺគាត់អាចប្រតិបត្តិសាឡាដោយអង្គុយបាន ប៉ុន្តែគាត់បានផ្លាស់ទីជាងបានផលបុណ្យទីជាងអ្នកប្រតិបត្តិសាឡាដោយជោគអ្នកប្រតិបត្តិសាឡាដោយអង្គុយគណៈពេលដែលគាត់មានលទ្ធភាពជោគជាមួយសាឡាសុនណាត់គឺគាត់ទទួលបានផលបុណ្យពាក់កណ្ដាលអ្នកប្រតិបត្តិសាឡាដោយជោគទីនេះជាបញ្ហាមួយតទៅនឹងការប្រតិបត្តិសាឡាដែលក្នុងសាសនាអ៊ីស្លាមរបស់យើងដែលយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវសិក្សាស្វែងយល់ពីវាហើយនៅក្នុងអរិយធម៌យើងគឺមិនសម្រាប់តែអ្នកជំនឿទេ
គឺគាត់អាចប្រតិបត្តិសាឡាតដោយអង្គុយបានព្រោះថាហាឌីសនេះគឺមិនសំដៅតែលើអ្នកជំងឺមួយមុខទេអ្នកដែលចាស់ជរាហើយនិងអ្នកដែលមានហេតុផលផ្សេងៗដែលធ្វើឲ្យគាត់អសមត្ថភាពនៅក្នុងការប្រតិបត្តិសាឡាតដោយគឺគាត់អាចផ្លាស់ប្តូរស្ថានភាពនៅក្នុងការប្រតិបត្តិសាឡាតគឺប្តូរទៅជាអង្គុយបានម៉ាសាឡាឡោះអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាប៊ីអិចម៉ាអ៊ីន